យើងងាកទៅវិស័យសុខាភិបាលវិញទស្សនិកជនជាទីមេត្រីក្រមការងារស្រាវជ្រាវបានស្នើសុំឲ្យមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺអេតសាស្បាយនឹងការមកក៏ដូចជាกระทรวงសុខាភិបាលជួយពង្រឹងនិងជំរុញឲ្យមាននេកការប្រាស្រ័យឧបករណ៍អេឡិចត្រុននិកនៅតាមមណ្ឌលមន្ទីរពេទ្យ clinic ដែលមានផ្ដល់នៅសេវាព្យាបាលជំងឺអេតផ្សេងផ្សេងទៀតនៅទូតពេទ្យកម្ពុជា ឯកឧត្តមសាស្ត្រាចារ្យសផុនវឌ្ឍនៈទីប្រឹក្សាกระทรวงសុខាភិបាលនឹងជាសាខាវិជាธิការនៃសាខាវិทยาลัยវិជ្ជាសសុខាភិបាលបានថ្លែងក្នុងពិធីបើកសិក្ខាសាលាផ្សព្វផ្សាយលັດតផលស្រាវជ្រាវនៃគម្រោងសិក្សាស្ដីពីការចូលរួមរបស់សហគមន៍ក្នុងការប្រើប្រាស់បច្ចេកវិទ្យាទំនើបក្នុងវិស័យសុខាភិបាលដើម្បីរក្សា អ្នកផ្ទុកមេរោគអេតក្នុងប្រទេសកម្ពុជាឲ្យស្ថិតក្នុងសេវាថែទាំនិងព្យាបាលនៅព្រឹកថ្ងៃទី8ខែឆ្នាំ2023នេះថាការស្នើសុំនេះគឺធ្វើឡើងបន្ទាប់ពីក្រុមការងារស្រាវជ្រាវរកឃើញថាការប្រាវប្រាស់នៅ Tablet ជាឧបករណ៍បច្ចេកវិទ្យាសម្រាប់សម្រួលដល់ការប្រាស្រ័យទាក់ទងរវាងអ្នកជំងឺនិងអ្នកផ្តល់សេវានិងការបំពេញបណ្ដាអំពីវិធីសាស្ត្រប្រាស្រ័យទាក់ទង រវាងអ្នកជំនាញនិងអ្នកផ្តល់សេវាពិតជាអាចជួយធ្វើឲ្យមានភាពល្អប្រសើរឡើងក្នុងការប្រាស្រ័យនៅសេវាវិជ្ជាបាលមេរោគអេតសកលវិទ្យាល័យវិជ្ជាសាស្ត្រសុខាភិបាលសហការជាមួយនឹងមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺអេតសារស្បែកនិងកម្មរោគនិងទទួលបាននៅការឧបត្ថម្ភថាវិការពីអង្គការសុខភាពពិភពលោកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកខាងលិចបានរៀបចំគម្រោងសិក្សាស្ដីពីការចូលរួមរបស់ សហគមន៍ក្នុងការប្រើប្រាស់បច្ចេកវិទ្យាទំនើបក្នុងវិស័យសុខាភិបាលដើម្បីរក្សាអ្នកផ្ទុកមេរោគអេដស៍នៅក្នុងប្រទេសកម្ពុជាឲ្យស្ថិតក្នុងសេវាថែទាំនិងព្យាបាលមានរយៈពេល2ឆ្នាំចាប់ពីចុងឆ្នាំ2020រហូតដល់ចុងឆ្នាំ2022អនុវត្តនៅតាមមន្ទីរពេទ្យ clinic ដែលមានសេវាព្យាបាលជំងឺអេដស៍សរុបចំនួន8គឺ4កន្លែងក្នុងរាជធានីភ្នំពេញ1កន្លែងក្នុងខេត្តកំពត និង៣កន្លែងក្នុងខេត្តបន្ទីមិជ័យជាលទ្ធផលស្រាវជ្រាវរកឃើញថាអ្នកផ្តល់សេវាព្យាបាលជំងឺអេតភៀកច្រានគ្រប់តរនឹងការប្រើប្រាស់បច្ច័យវិទ្យាទំនើបក្នុងវិស័យសុខាភិបាលនិងយល់ឃើញថាទំនើបទីចងាយតាមរយៈបច្ច័យវិជាបានជួយស្រាវជ្រាវយ៉ាងខ្លាំងដល់ការប្រសើរទទួលគ្នាជាមួយនឹងអ្នកជំនាញជាពិសេសក្នុងកំឡុងពេលគូវីដ19នេះក្នុងឱកាសនោះឯកឧត្តមសាស្ត្រាចារ្យធាក្រួយ រលិក្ខតិកាក្រសួងសុខាភិបាលដំណើរដកពងពួររបស់ឯកឧត្តមសាស្ត្រាចារ្យម៉ៅប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនឹងជាប្រធានក្រុមប្រឹក្សាសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលបានថ្លែងថាគម្រោងសិក្សាមួយនេះជាផ្នែកនៅក្នុងការជំរុញនៅដំណើរការក្នុងការផ្តល់សេវាក្នុងវិស័យសុខាភិបាលស្របតាមគោលនយោបាយរដ្ឋាភិបាលឌីជីថលរបស់ប្រទេសកម្ពុជាក្នុងមួយផ្នែកទៀត បានផ្ដាល់នៅវិបណ្ណបរណ្ដាជាមួយអ្នកជំនាញខាង Community Engagement ជួយពង្រឹងនៅសមត្ថភាពនិងអិរិយាបថល្អរបស់មន្ត្រីបុគ្គលិកសុខាភិបាលដែលជាអ្នកផ្ដល់សេវាសុខាភិបាលក្នុងការរក្សាទំនុកចិត្តនិងការប្រស័យតាក់ទងគ្នាល្អជាមួយនឹងអ្នកជំងឺរបស់គាត់ឯកឧត្តមរលីខាទីកាបានបញ្ជាក់ថាផោះតាំងជាក់ស្ដែងទទួលបានពីលទ្ធផលស្រាវជ្រាវនេះ អ្នកជំនឿប័ត្រពីសេវាព្យាបាលប្រចាំត្រីមាសបានធ្លាក់ចុះចំពោះមន្ទីរពេទ្យ clinic សេវាព្យាបាលជំនឿអេតទាំង5កន្លែងក្រោយពីបានអនុវត្តយន្តការប្រឆាំងតោងតាមរយៈប្រព័ន្ធបច្ចេកវិទ្យាជាមួយអ្នកជំនឿនេះ